ស្រះដំរីនេះគឺធ្លាប់តែឃើញនៅក្នុងវីដេអូប៉ុន្តែលើកនេះគឺខ្ញុំបានទៅមើលផ្ទាល់ដល់កន្លែងគឺពិតជាស្រស់ស្អាតនិងអស្ចារ្យខ្លាំងមែនទែនអ្នកនរគ្នាហើយវីដេអូមួយនេះផងដែរគឺជាអេពីសូតទី2នៃដំណើរកម្សាន្តរបស់ខ្ញុំនៅលើភ្នំគូលែនតែនៅក្នុងវីដេអូនេះគឺខ្ញុំនឹងនាំអ្នកនរគ្នាទៅទស្សនាពីស្រះដំរីនៅក្នុងព្រៃមួយកន្លែងគឺនៅលើភ្នំគូលែននឹងឯងហើយនេះគឺជាសកម្មភាពធ្វើដំណើរតាមផ្លូវរបស់ពួកខ្ញុំដែលតពីអេពីសូតមុនគឺយើងចេញពីអន្លង់ជើងចាបហើយបន្តដំណើរទៅលេងនៅស្រះដំរីមួយកន្លែងទៀតអូផ្លូវអេមែនទែនផ្លូវដោយដែលអ្នកនរគ្នាបានឃើញស្រាប់អញ្ចឹងការធ្វើដំណើរគឺជួបឧបសគ្គគួរសមដែរប៉ុន្តែគឺសប្បាយមែនទែនអ្នកនរគ្នាហើយការធ្វើដំណើរទៅកាន់ស្រះដំរីនេះគឺពួកខ្ញុំអាចបានជិះម៉ូតូទៅដល់ទេអ្នកនរគ្នាដោយសារតែផ្លូវរៀងពិបាកអញ្ចឹងហើយពួកយើងក៏បានបន្តដំណើរដោយថ្មើរជើងដើម្បីទៅលេងនៅកន្លែងស្រះដំរីមួយនេះឥឡូវយើងដល់ផ្សាយកន្លែងស្រះដំរីហើយយើងទៅតាមសញ្ញាព្រួញចុះទៅក្រោមយើងដល់លក្ខណៈបែបហាត់ប្រាណអញ្ចឹងណានេះអូខេនឹងហើយអ្នកនរគ្នាបន្ទាប់ពីយើងបានធ្វើដំណើរអស់រយៈពេលរៀងគួរសមដែរហើយយើងក៏បានមកដល់ទីតាំងគឺពិតជាស្រស់ស្អាតនិងអស្ចារ្យខ្លាំងមែនទែនអ្នកនរគ្នាដោយដែលបានឃើញនៅក្នុងវីដេអូមួយនេះអញ្ចឹងហើយបាននិយាយពីរូបចម្លាក់វិញគឺធំខ្លាំងមែនទែនអ្នកនរគ្នាហើយមានស្លែមានស្មៅដុះនៅជុំវិញនឹងពណ៌បៃតងស្រស់ល្អមែនទែនហើយមួយវិញទៀតគឺអមសងខាងទៅដោយព្រៃឈើធម្មជាតិមើលទៅគឺមានភាពស្រស់បំព្រងហើយស្ងប់ស្ងាត់ល្អមែនទែនដែលធ្វើយើងទទួលបានអារម្មណ៍ដ៏ស្រស់ស្រាយមួយពីបរិយាកាសក៏ដូចជាទេសភាពនៅជុំវិញនឹងហើយនេះគឺជារូបដំរីដ៏ធំមួយដែលមើលទៅគឺមានភាពស្រស់ស្អាតនិងអស្ចារ្យខ្លាំងមែនទែនអ្នកនរគ្នាហើយនៅកន្លែងហ្នឹងនៅពេលដែលពួកខ្ញុំទៅដល់គឺអត់ទាន់ឃើញមានអ្នកដែលទៅលេងទេអ្នកនរគ្នាដោយសារតែនៅកន្លែងហ្នឹងគឺនៅរៀងឆ្ងាយហើយពួកខ្ញុំក៏បាននាំគ្នាចូលថតរូបថតអីលេងជាមួយនឹងរូបចម្លាក់ក៏ដូចជាទេសភាពព្រៃឈើនៅកន្លែងហ្នឹងវិញគឺមើលទៅស្អាតខ្លាំងមែនទែនយើងទៅហើយគឺអត់ខកបំណងទេអ្នកនរគ្នាហើយណាមួយនៅក្នុងរដូវកាលនេះគឺជារដូវកាលមួយដែលតំបន់ព្រៃឈើក៏ដូចជាតំបន់ភ្នំហ្នឹងគឺមានភាពស្រស់ស្អាតខ្លាំងអ្នកនរគ្នាអញ្ចឹងហើយធ្វើឲ្យធម្មជាតិក៏ដូចជាព្រៃឈើស្មៅអីហ្នឹងគឺដោះពណ៌បៃតងស្អាតខ្លាំងមែនទែនអញ្ចឹងហើយបើសិនជាអ្នកនរគ្នាមានពេលទំនេរអីអាចទៅលេងកន្លែងមួយនេះបានហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងឯងចាំជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ